ទូរទស្សនិកជនទីមេត្រីនៅថ្ងៃអង្គារនេះតាំងពីពេលព្រឹករហូតដល់ម៉ោង12ថ្ងៃត្រង់នេះប្រជាពលរដ្ឋនៅរាជធានីភ្នំពេញនិងបណ្ដាខេត្តនានារាប់រយនាក់នៅបន្តចូលរួមគោរពវិញ្ញាណក្ខន្ធនិងរំលែកទុក្ខលោកបណ្ឌិតកែមលីពួកគាត់សម្ដែងការសោកស្ដាយនិងបញ្ចេញមតិផ្សេងផ្សេងគ្នាចំពោះការស្លាប់នេះខ្ញុំអត់បានស្គាល់គាត់នៅជាតិទេប៉ុន្តែឮសូរសំឡេងគាត់ដែលសំឡេងនឹងទុកក្នុងកៅបេះដូងខ្ញុំគឺគាត់មានបទពិសោធន៍ល្អល្អសម្រាប់ទុកឲ្យកូនខ្មែរអ្នកខាងក្រោយនេះគាត់ជាវីរៈបុរសនៃបានខ្ញុំស្រឡាញ់គាត់ឮសូរតែសំឡេងគាត់ខ្ញុំស្ដាប់គាត់ខ្ញុំតាមដានហើយក៏ដូចប្រជាជនទាំងអស់ដែរស្រឡាញ់ចូលចិត្តគាត់ច្រើនណាស់ខ្ញុំយល់ឃើញថាគាត់ជាអ្នកស្នេហាជាតិអ្នកស្មោះត្រង់ប្រជាពលរដ្ឋគាត់ស្រឡាញ់ជាតិណាអង្គួលអ្នកអលែងឃាតករនឹងស្អប់គាត់ហ្នឹងទៅសម្លាប់ធ្វើបាបគាត់ទេណាយើងមើលសមត្ថភាពចំពោះអ្នកឃាតករហើយចំពោះបណ្ឌិតมันអាចជាពាក់លុយ3000ដុល្លារទេបាទมันអាចមានលុយ3000ដុល្លារសម្រាប់បែកប្រាក់ទេអញ្ចឹងខ្ញុំសូមឲ្យអំពាវនាវព្រោះកាលណាយើងធ្វើអញ្ចឹងគឺត្រូវការបាត់បង់ត្រូវការបាត់បង់អ្នកមានធនធាននៅក្នុងប្រទេសកម្ពុជាយើងគឺបើយើងបាត់បង់ធនធាននោះហើយកើតជាបណ្ឌិតមួយមួយមកយោវាយោម្នាក់មកយោខ្លះមិនទាន់បានទេអញ្ចឹងបានបណ្ឌិតមួយមួយទៅយើងត្រូវតែសម្រាប់ការតស៊ូបាទតស៊ូសម្រាប់ប្រទេសជាតិខ្ញុំឃើញការវិភាគរបស់គាត់នេះគឺវិភាគចំត្រូវហ្មងសូមស្វាគមន៍ទៅសូមឲ្យរដ្ឋាភិបាលនឹងចាប់ឃាតករពិតប្រាកដជាពិសេសគឺអ្នកដៃដល់គឺអ្នកជួលអ្នកឯងចាដើម្បីមកខោទៅសម្រាប់ខ្ញុំគឺនៅតែទោះបីគាត់ឆ្លាក់ក៏ដោយគាត់ក៏ជាបរិយាបរិយអ្នកនៅក្នុងក្រុមចិត្តខ្ញុំគឺខ្ញុំមិនអាចបំភ្លេចគុណរបស់គាត់ឯបានជួយខ្ញុំចាគាត់គ្រាន់តែជាអ្នកវិភាគឯករាជ្យម្នាក់តែប៉ុណ្ណោះចាហេតុអីក៏សម្រាប់ដោយអំណាចធម៌បែបនេះចាគាត់បញ្ជាក់ថាលោកកែមលីត្រូវបានខ្មានកំភ្លើងបាញ់សម្លាប់នៅស្ថាប័នការតិចស្ទប់បកោកាលពីថ្ងៃទី10ខែកក្កដាកន្លងទៅថ្មីថ្មីជនសង្ស័យត្រូវបានចាប់ខ្លួនបន្ទាប់ពីកើតហេតុប្រហែលជា1ម៉ោងបច្ចុប្បន្នជនសង្ស័យត្រូវបានបញ្ជូនទៅសាលាដំបងដើម្បីបន្តស៊ើបសួរខ្ញុំសៃឡាលីរាយការណ៍ពីវត្តចាស់កន្លែងតម្កល់សព។